នេះគឺជាម៉ាស៊ីន POS All in One ដែលម៉ាស៊ីននេះគឺវាមកជាមួយនឹង touch screen ហើយយើងជាប្រភេទ single screen មានន័យថាប្រភេទ POS ដែលមាន screen មួយបាទអញ្ចឹង model នេះដែរគឺក្រុមហ៊ុនយើងមានពីរប្រភេទមានមួយមាន screen មួយនិង screen 2ទល់ខ្នងគ្នាឥឡូវខ្ញុំសូមបង្ហាញពី model screen មួយនេះដែរគឺម៉ាស៊ីននេះគឺធ្វើការជាមួយនឹង touch screen បានល្អមែនទែនដោយសារវាជាស៊េរីចុងក្រោយនៅក្នុងឆ្នាំនេះបាទអញ្ចឹងម៉ាស៊ីននេះយើងអត់ចាំបាច់ប្រើ mouse និង keyboard ទេគឺយើងប្រើ touch ដូចយើងប្រើនៅក្នុង tablet ឬក៏ iPad អញ្ចឹងបាទហើយម៉ាស៊ីននេះដែរគឺដើរដោយអឺ Windows OS Windows 10ជាមួយនឹង CPU i5 RAM 8GB hard disk SSD បាទអញ្ចឹង RAM រហូតដល់ទៅ 8GB មានថា speed វាគឺលឿនខ្លាំងមែនតើបាទអញ្ចឹងសម្រាប់ touch គឺអត់មានបញ្ហាទេគឺលឿនខ្លាំងល្អតែម្ដងហើយវាដើរជាមួយនឹង Windows ងាយស្រួលសម្រាប់បងប្អូនដែលគាត់ប្រើ software POS ជា application ឬក៏យើងអាចប្រើនៅលើ online browser ផ្ទាល់តែម្ដងបាទអញ្ចឹងសម្រាប់ខ្ញុំសូមបង្ហាញពីរូបរាងអញ្ចឹងរូបរាងរបស់វាគឺមានសភាពស្ដើងហើយស្អាតបាទមិនត្រឹមតែប៉ុណ្ណោះគឺវាមាន built-in Wi-Fi មកក្នុងម៉ាស៊ីនហើយជាមួយនឹងមាន speaker បាទអញ្ចឹងសំឡេង speaker វាគឺឮច្បាស់ល្អបាទមកយើងអាចប្រើប្រាស់បានអញ្ចឹងណាបាទហើយមកជាមួយនឹងចំហៀងនេះគឺចំហៀងខាងនេះគឺមានរន្ធ VGA យើងអាចបែកចេញជា VGA បានបាទនេះគឺជា power button VGA USB 2គ្រាប់បាទមិនត្រឹមតែប៉ុណ្ណោះនៅគឺគូតខាងក្រោយវាបាទនៅខាងក្រោមនេះគឺមានរន្ធ HDMI មាន VGA មានខ្សែដោតកាសជាមួយនឹង USB ជាច្រើនទៀតដែលយើងអាចភ្ជាប់ជាមួយនឹងម៉ាស៊ីន print ឬក៏ receipt បាទឬក៏ scanner barcode អីជាក់ស្ដែងតាមតម្រូវការរបស់យើងបាទអញ្ចឹងសម្រាប់ម៉ាស៊ីននេះដែរគឺយើងមានការធានារយៈពេល1ឆ្នាំពេលដែលបងប្អូនទិញទៅបាទអញ្ចឹងបើសិនជាចាប់អារម្មណ៍អាចតាក់ទងមកកាន់ page យើងខ្ញុំបានអរគុណ។